ថ្ងៃនេះគេមានតាំងពិព័រណ៍ផ្លែឈើច្រើនមែនតើអូយើងមើលពីលើមកណាអូសម្បូរណាស់ អូមានច្រើនអឺអឺបែបែក៏ត្រង់ជួស្មៅនេះបាត់ហុកឯនឹង អូអានេះមានអីតាំងពិព័រណ៍អឺផលិតផល local product នៅក្នុងកន្លែងដល់បងប្រុសគឺយើងសម្រាប់បាទថែម ទៅតែរបស់ធម្មជាតិ មានសម្រាប់ញ៉ាំមកទេរីឯជាមួយនឹងលហុករបស់យើងគឺមកពីខាងខេត្តបាទមណ្ឌលគិរី មណ្ឌលគិរី ខេត្តមណ្ឌលគិរីបាទគឺពួកបានម្នាក់ឧបត្ថម្ភ អានេះបឺបឺខាងអីចេះ 50នាទីហី បើ បាទហើយនេះក៏កម្លាំងជួរ បើ ឥឡូវ40នាទីចូលមកមកយកជួយខាង 25ខែក្រុង ដល់ ផ្លែឈើច្រើនញ៉ាំតិចមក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  បាទឥឡូវដល់កម្ពុជានេះចឹងបងបងណាមកបាទបាទ យេ durian បាទ15វិនាទីហើយណាត10 9 8 4 3 2 1បងយកបានបងបងយកម្នាក់មួយបងយកចេញយកចេញបងណាបាទបងយកស្បៃយកស្បៃយកចុងចេកយកចុងចេកបងតយកម្នាក់មួយម្នាក់មួយបងបាទបងស្រឡាញ់មួយណាយកមួយហ្នឹងអូបាទបើយកស្បៃគឺស្បៃអរគុណយកមួយអឺយកចុងចេកយកសកួលបងណាយកសកួលអអាយ៉ាអូយយកលហុកធ្វើគេដែរនោះចេះធ្វើម្ហូបដែរ អអូនយកលឿនដល់អីអូនយកក្រោយទៀតក៏ដល់បាទគេថាយកស្បៃយកស្បៃក៏ដល់បាទចុះមកខាងលើមកយកបានមកអត់តអស់ទេយើងចែកគ្រីមកអត់អស់លុយទេអូនឯងមកសម្រាប់ជួយយកបានណាមិនថាធំមិនថាខូចយើងឲ្យទាំងអស់បាទអូនស្រឡាញ់គេបាទស្រឡាញ់ស្បៃហ៎បងខាងនេះខ្ញុំបងសំហាស្រឡាញ់លហុងបាទចុះមកអាចកម្រងជួយយកបានអូដល់មានអ្នកថតផងមានអ្នកយកផងអូ ថ្ងៃនេះគេមានតាំងពិព័រណ៍ផ្លែឈើច្រើនមែនតើអូយើងមើលពីលើមកណាអូសម្បូរណាស់